EU ក្រុមបញ្ឈប់ការនាំចូលព្រេងពីរុស្ស៊ីជាដំណាក់កាលហើយបដោតទៅលើការដាក់ទណ្ឌកម្មលើធនធានគីបន្ថែមនិយោបត្តប្រវត្តិរបស់សហអាភិបអរំនៅថ្ងៃពុធទី4ខែឧសភាបានស្នើឲ្យមានការហាមខត់នៃការនាំចូលព្រេងពីរុស្ស៊ីជាដំណាក់កាលជុំវិញសង្គ្រាមអ៊ុយក្រែនក៏ដូចជាការដាក់ទណ្ឌកម្មធនធានគីកម្ពូលរបស់រុស្ស៊ីនិងហាម5ក្រុមហ៊ុនផ្សព្វផ្សាយរបស់រុស្ស៊ី ពីរលកអាកាសអរំវិធានការថ្មីទាំងនេះធ្វើឡើងនឹងក្នុងគោលបំណងធ្វើឲ្យទីក្រុងមូស្គូអាចកោតកាន់តែខ្លាំងពីអន្តរជាតិប្រសិនបើទទួលបានការយល់ព្រមពីសំណាក់បੰដារដ្ឋាភិបាលក្នុងសហភាពអរំហេតុការណ៍នេះខ្ល้ายទៅជាចំណុចរបត់ដ៏សំខាន់មួយសម្រាប់បលកពាណិជ្ជកម្មដ៏ធំបំផុតរបស់ពិភពលោកហើយពឹងផ្អែកទៅលើធម្មពលរុស្ស៊ីហើយត្រូវតែស្វែងរកការกดគងជំនួសផ្សេងផ្សេងប្រធានគណៈកម្មការអរំ បានប្រັບសភាអឺរ៉ុបនៅក្នុងទីក្រុំ Strauberg ថាថ្ងៃនេះយើងនឹងស្នើឲ្យហាមឃាត់ពាណិជ្ជកម្មប្រេងរុស្ស៊ីទាំងអស់នៅទ្វីបអឺរ៉ុបនេះនឹងคล้ายទៅជាការហាមឃាត់នៃការនាំចូលទាំងស្រុងពីប្រទេសរុស្ស៊ីលោកស្រីបន្តថាវិធានការរបស់ EU រួមទាំងមានការផ្អាកការផ្គត់ផ្គង់ប្រេងឆៅរបស់រុស្ស៊ីក្នុងរយៈពេល6ខែនិងផលិតផលចម្រាញ់នៅចុងឆ្នាំ2022លើពីនេះលោកស្រីបានសន្យាកាត់បន្ថយផលប៉ះពាល់ដល់សេដ្ឋកិច្ចអឺរ៉ុបសមរំលឹកផងដែរថាតម្លៃប្រេងឆៅ brand បានកើនឡើង2%ដែលធ្វើឲ្យវាមានផលឡៃរហូតដល់ទៅ107.11ដុល្លារកើនឡើង37.5%ចាប់តាំងពីដើមឆ្នាំលោកស្រីបានសង្កត់ធនថាយយើងកំពុងតែដោះស្រាយការពឹងផ្អែករបស់យើងលើប្រេងរុស្ស៊ីហើយសូមបញ្ជាក់ឲ្យច្បាស់ថាវានឹងមិនងាយស្រួលនោះទេពីព្រឹកនេះរដ្ឋសមាជិកមួយចំនួនពឹងផ្អែកខ្លាំងលើប្រេងរុស្ស៊ីប៉ុន្តែយើងត្រូវតែធ្វើវាប្រធាននាយកប្រតិបត្តិរុស្ស៊ីលោកវ្លាឌីមៀពូទីនត្រូវទទួលខុសត្រូវចំពោះការឈ្លានពានដែកខោខៅរបស់លោកលើទីក្រុងគីវ ប្រធានគណៈកម្មការអឺរ៉ុបបានបញ្ជាក់បែបនេះក្រៅពីពាណិជ្ជកម្មប្រេងការដាក់ត onnage ចុងក្រោយបំផុតនិងប៉ះពាល់ដល់ធនាគារ Swift ដែលជាអ្នកផ្ដល់ប្រាក់កម្ចីកម្ពុជារបស់រុស្ស៊ីក៏ដូចជាធនាគារចំនួន3ផ្សេងទៀតហើយធនាគារទាំងនេះក៏នឹងស្ថិតនៅជាមួយនឹងធនាគារផ្សេងទៀតជាច្រើនដែលត្រូវបានដកចេញពីប្រព័ន្ធទូគមនាគមហិរញ្ញវត្ថុអន្តរធនាគារ Swift រួចហើយវិធានការទាំងនេះនឹងធ្វើឲ្យវិស័យហិរញ្ញវត្ថុរុស្ស៊ីកាន់តែឯកោពីប្រព័ន្ធពិភពលលោកលើពេលនេះលោកស្រី Wonderlyen បានអះអាងថា មន្ត្រីយោធាជាន់ខ្ពស់របស់រុស្ស៊ីបានថែមទៀតនឹងប្រជុំមុខទៅនឹងការបង្កទ្រពសម្បត្តិពីសំណាក់សហភាពអឺរ៉ុបនឹងបម្រាមធ្វើដំណើរគូបញ្ជាក់ថាដំណើការរបស់គណៈកម្មការអឺលូវត្រូវបញ្ជូនទៅប្រទេសសមាជិកទាំង27ដើម្បីអនុម័តក្រមអ្នកការទូតបាននិយាយថាតំណងជាមានរយៈពេលពេលវែងជាងនេះដែលធ្វើឲ្យប្រទេសហុងគ្រីនិងស្លូវ៉ាគីដើម្បីបញ្ឈប់ការនាំចូលប្រេងដែលសារតែពួកគេពឹងផ្អែកខ្លាំងទៅលើធមផលរបស់រុស្ស៊ី